គ្រប់សួស្តីពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយថ្ងៃនេះខ្ញុំបានកៅអីសមកគ្រឿងទៅដៃព្រឹកឡើងគឺដុសខាត់ដុសខាត់អឺនិយាយទៅធ្វើឲ្យម៉ួយតែម្ដងហ្នឹងហើយសម្រាប់កៅអៅម៉ួយខ្ញុំគឺពណ៌សៀងគាត់គឺពណ៌ខ្មៅលីពណ៌ទឹកប៊ិចហើយសម្រាប់តែកៅអៅដែលគាត់ចង់បានគឺគាត់ឲ្យខ្ញុំបាញ់ជាមួយប្រភេទពណ៌ទ្រូចេកហើយអ្នកនរគ្នាអាចមើលបានពីទឹកដៃខ្ញុំពីគុណភាពពេលទឹកថ្នាំខ្ញុំបាញ់គឺខ្ញុំប្រើប្រភេទទឹកថ្នាំដែលល្អអ្នកនរគ្នាស្រាប់ពុកម៉ែបងប្អូនដែលចង់បាញ់ថ្នាំហើយអត់រិះតម្លៃគឺខ្ញុំដាក់ទឹកថ្នាំមកចាស់ជារួមដាក់មកមកមិនសមចៃបាញ់ពីរពីរជាន់ឲ្យទឹកកឡងពីរជាន់ថ្នាំក៏បាញ់ពីរជាន់ឲ្យអ្នកនរគ្នានិយាយទៅមិនសមចៃទេអត់ខ្លាចខាតទឹកថ្នាំទេហើយអ្នកនរគ្នាអាចមើលដល់បានពណ៌ទ្រុយចេកលីកម្ៃពណ៌លឿងគឺស្អាតកប់ស្រីតែម្ដងហើយអ្នកនរគ្នាអាចមើលគៀកបានដឹងថាពេលកម្ៃពណ៌លឿងនឹងបើសិនជាត្រូវក្តៅវិញគឺចាំងមកស្អាតខ្លាំងមែនទែនអ្នកនរគ្នាសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ពណ៌ទ្រុយចេកហើយចង់បានកម្ៃបែកកម្ៃផ្លាតផ្លាតចាំងផ្លេកចឹងអាចឆាមឲ្យខ្ញុំបានតម្លៃសមរម្យខ្លាំងមែនទែនមួយមួយអ្នកនរគ្នា។